បកកែរបស់យើងទៀតនាងដឹងថានាងមានទោសធ្ងន់ណាងាយពេលនងនាងនាងភ័យខ្លាំងណាស់រោគអីនិយាយអាចបាននេះពេលនោះព្រះកណេសាព្រះអង្គលោកមានបន្ទូលខ្លាំងៗហើយក៏បានដាក់បណ្ដាសានាងនឹងភ្លៀមភ្លៀមតែម្ដងហើយក៏បានចងអល់មុខនាងថានាងចាំស្ដាប់យើងនឹងដាក់បណ្ដាសានាង គូនធ្វើអស់ឲ្យឲ្យឲ្យខោតការរបស់អាទិទេពទាំងអស់យើងខឹងណាស់នាងចាំស្ដាប់យើងនឹងដាក់បណ្ដោះសារនាងឲ្យក្នុងរយៈពេលមួយឆ្នាំមាន365ថ្ងៃហ្នឹងសុំឲ្យនាងរលាយបាត់រូបពីโลกទាំង3ឲ្យនាងមានរូបរាងកាយតែកន្លះថ្ងៃតែប៉ុណ្ណោះបាទអញ្ចឹងទៅក្នុងមួយឆ្នាំមាន365ថ្ងៃអញ្ចឹង364ថ្ងៃកន្លះហ្នឹងនាងអត់មានរូបរាងកាយនាងរលាយបាត់រូបបាទ ឲ្យនាងផ្គុំផ្គុំរូបរាងកាយឡើងវិញបានតាំងតែកាលាថ្ងៃនេះក្នុងរយៈពេលមួយឆ្នាំហើយឲ្យនាងបាទផ្គុំអង្គកាយឡើងវិញបានតាំងតែនៅក្រៅកដប់ចក្រវាលហើយយើងមិនឲ្យនាងឈានជើងចូលទៅក្នុងโลกទាំងបីបានទេអញ្ចឹងអង្គកាយរបស់នាងត្រូវផ្គុំធៀបនៅក្រៅកដប់ចក្រវាលហើយយើងដាក់បដាសានាងឲ្យនាងបន្ថែមទៀតឲ្យនាងមានជូបនឹងស្នេហាដ៏ឈឺចាប់បំផុត កំសត់ឲ្យនាងកំសត់រឿងស្នេហាណាឲ្យនាងមានភាពជូរចត់ក្នុងរឿងស្នេហាទៀតដាក់ឲ្យនាងប៉ុណ្ណឹងឯងពេលទៅដាក់ឲ្យនាងទៅគ្របអាទិទេពទាំងអស់ហាមគាត់អត់ស្ដាប់ទេសុំប្រាខនេះថាកុំឲ្យដាក់ខ្លាំងពេកប្រាខនេះអូយនាងគ្មានប្រអងអើយកុំដាក់ខ្លាំងពេកពីព្រោះនាងអចេតនាទេ អចេតនាក៏ដោយក៏យើងមិនមិនមិនអាចលើកលែងឲ្យនាងបានដែរបើមានប្រព្រំមានប្រាស់សីវៈប្រវិស្នុឧបកនឹងប្របីតានឹងវវផងផងព័មផងឲ្យផងអត់បាននេះខ្ញុំមិនចាស់ចង់ដាក់ថែមទៀតនោះទូបង្គំផងដាក់ថែមទៀតឲ្យនាងនោះពួកយើងខឹងណាស់បើត្រឹមតែប៉ុណ្្នឹងទៅมันថាទេហើយឆ្លៀតល្បោតអសប័យចងនៅនឹងចកេះនេះ អត់ទិព្វទាំងឡាយដឹកអាស្បៃតែចងចកេះនាងនឹងសពុតនឹងវាស្មើនឹងសពុតស្រីស្រីមកខូបលឺក្បាលយើងនឹងហ៎បាទព្រះកណេសៈលុកខឹងខ្លាំងណាស់បាទមកខូបចំកណាក្បាលយើងខឹងខ្លាំងមែនទែនស្មើនឹងសពុតស្រីស្រីហ្នឹងមិនធម្មតាបងប្អូនហ្នឹងហើយបានជិះមានរឿងរាវឲ្យនាងហ្នឹងបាទអឺតិចទៅទៅផ្គុំធិតនៅក្រៅកណ្ដាប់ចកក្បាល បាទគ្រាន់តែដាក់ប្រដាសាភ្លៀមអង្គាយរបស់នាងនឹងចាប់ដើមរលាយបន្តិចម្ដងបន្តិចម្ដងបាទស័កសិទ្ធណាអ្នកដែលមានកំហុសនៅពេលដែលព្រះអាទិទេពឬមួយក៏មហាអសេដាក់ប្រដាសានឹងឲ្យត្រូវហ่ะបាទឲ្យតែមានកំហុសដែលខុសអញ្ចឹងនាងចាប់ដើមរលាយអង្គាយរបស់នាងបាត់បន្តិចម្ដងបន្តិចម្ដងរហូតបាត់ពីមុខរបស់ពួកអាទិទេពទាំងអស់បាទអញ្ចឹងនាងនឹងត្រូវប្រដាសារបស់ព្រះកណេសៈអញ្ចឹងវិធីហោមរោគនឹង តបៈណាស់មានស្រួលប្រហែលទេត្មមបានពិធីនឹងកើតឡើងម្ដងម្ដងបាទគឺត្រូវពិភពលោកអលីយ7ដងហើយអាទិទេពទាំងអស់ធ្វើសមាធិសល់ខ្លាំងណាស់ធ្វើតបៈយោគៈនឹងខ្លាំងណាស់ត្មមបានរលីអលីអលត់ដោយសារនាងនឹងបានជាព្រះគណេសៈលុកខឹងខ្លាំងខ្លាំងហើយត្មមបានណាត់អាទិទេពនឹងមកជួបគ្នាម្ដងទៀតលុះត្រាណាតែពិភពលោកអលីយ7ដងទៀតទើបអាចធ្វើពិធីចូលរោងនឹងម្ដងទៀត បាទហើយពេលនោះនាងត្រូវបានអតិទីបទាំងឡាយរងចាំមើលនាងរៀងរាល់មួយឆ្នាំម្ដងនោះឲ្យតែថានៅចុងឆ្នាំគេហៅថា364ថ្ងៃកាលះនឹងម្ដងនៅសត្វកាលះថ្ងៃនៅសត្វកាលះថ្ងៃអញ្ចឹងគេចាប់ដើមនាំគ្នាទៅមើលចាំមើលនាងនឹងផុកអង្ការចេញមកហើយបាទ ដោយសារតែនាងបានធ្វើឲ្យមានកំហុសហាទីទីបទាំងអស់នោះឲ្យតែដល់ចុងថ្ងៃខែនោះនំគ្នាឡើងចង់ធ្វើការធ្វើងារហើយបាទនំគ្នាទៅចាប់មือនាងនឹងផុសអង្ការចេញមកពួរនាងនឹងស្អាតខ្លាំងណាស់សម្ប្រោះរបស់នាងគឺស្រស់ស្អាតបាទល្អគុណល្អមើលបាទហើយມືទៅគឺថាគូឲ្យស្រឡាញ់គូឲ្យចាប់ចិត្តស្បើបណាស់ទូបីនៅក្រៅគណ្ដាប់ចក្រវាលក៏ដោយ ន <Num violin Legislator> <Rabbi> <Num glasses> <Num glasses> <Num> ោមគ្ន uh, ាផ <Num> ្អ <Num his lips> <Num> ើលឈូឈរអាទ <Num glasses> <Num imm PDF> <Num> ីទីបណាមានមហេសីអាទីទីបណាមានស្រីស្នែនឹងរត់ចោលអស់ហើយទៅទឹបទៅមើនាងនឹងបាទខ្លះទៅប្រពន្ធខឹងអញ្ចឹងទៅបាទនឹងនិយាយសាច់ការឯទេទៅតាមមើនាងនឹងដែរប្រពន្ធប្រច័នមហេសីឯនេះបាទនោមវាទៅមើនាងនឹងបាក់ទឹកបាក់ដីចេញក្រៅក្រាប់ចាក់ក្បាលអស់ហើយបាទហើយចំណែកឯព្រះអាទិត្យបាទនិយាយរឿងដល់ព្រះអាទិត្យណានេះ បាទកូនតលើដកពេលវេលានាងនឹងចិត្តផុសចេញភ្លាមបាទទឹមសេះទាំង1000ក្បាលសេះតុបទាំង1000ក្បាលផាយចេញពីឋានព្រះត្តិតបាទទៅក្រៃកណ្ដាប់ចក្រវាលភ្លាមដើម្បីចង់ឃើញរូបនាងនឹងរួចហើយក៏បានអញ្ជើញបាទបងស្រីទាំងជាមួយទៀតទៅដំណមទៅជួយមើលនាងនឹងមើលលឺសោតស្អាតសបើមណាស់បាទគឺប្រនាងអរុណោត័យ បាទព្រះអរុណោត័យនឹងហ្នឹងគឺជាបងស្រីបកាត្ររបស់ព្រះព្រះឥតដែលជួយបាំងពលឺពេលព្រឹកដែរដែលពលឺចេញមកត្រជាពេលព្រឹកហ្នឹងមានទឹកសំអាមធ្លាក់ពេលព្រឹកហ្នឹងហើយមានការទប់នៃពលឺព្រះឥតកំលកដៅខ្លាំងហ្នឹងគឺដែលមានពណ៌៧ដូចពណ៌អន្តរនុហ្នឹងបាទគឺព្រះនាងអរុណោណត័យទៅជាបងស្រីហ្នឹងហើយបរបរាជរតទឹមសេះទៅជាមួយនឹងអាឡេញាអរុណានឹងបសេះ បាទតែចាំមើនាងនឹងសម្ដៅទៅកាន់កណ្ដាប់ក្រៃចណ្ដាប់ចក្រវាលបាទនៅពេលដែលតទួលដំណឹងពីពួកអតីតទេពភ្លៀងគ្រប់អតីតទេពទាំងអស់ចង់ឃើញរូបនាងខ្លាំងណាស់ថាតើនាងនឹងមានរូបសម្រស់ល្អយ៉ាងណាទៅបានជាធ្វើឲ្យអតីតទេពប្រុសប្រុសគ្រប់ឋាននឹងនាំគ្នាលែងធ្វើការធ្វើងារនាំគ្នាទៅចាំមើនាងនឹងផុសចាញ់អង្គកាយរបស់នាងបាទពេលនោះរយៈពេល364ថ្ងៃកន្លះត្រូវបានបញ្ចប់អ បាទពេលពលីបានមកដល់សរុបទៅក្តីមកបាទដល់ពេលដែលនាងនឹងត្រូវផុសចេញអង្គកាយអញ្ចឹងនៅពេលដែលនាងផុសចេញអង្គកាយមកកាលណាគុំរូបរូបម្ដងតិចម្ដងតិចមកអាទិភាពមើលឃើញនាងច្បាស់ម្ដងតិចម្ដងតិចម្ដងបាទព្រះអាទិត្យនឹងបោរីជរត់បឹងបាទហោះកាត់បកេសាកាត់ក្បាលហោះកាត់ម្លងក្បាលញ៉េចំបកេសាឋັບសាមញ្ញហ្នឹងម្លងក្បាលពួកអាទិភាពទាំងអស់ បាទតើឈរនៅមុខគេហ្នឹងបាទចាំមើលនាងហ្នឹងពេលនោះអតិថិទេទាំងឡាយឆ្ងល់នេះព្រះអតិថិនឹងក៏លះហនមែនក៏ប្រញាប់ទៅឯណាយើងនឹងចាំមើលគ្រប់តែគ្នាហើយព្រះអតិថិនឹងក៏ស្អីដែរហ្នឹងហើយបរិយជនរត់លងហុយប្អោងចាប់បក្កេសារបស់ពိုးយើងគ្រប់អងនេះព្រះអតិថិនឹងបាទចាប់ដើមឃើញរូបរាងកាយរបស់នាងគឺផុសនៅមុខព្រះអតិថិនឹងឯង បាទផ្្លៀមនោះនៅពេលដែលនាងផុកចេញពេញរូបពេញរាងពេញលក្ខណៈនោះបាទថានាងស្អាតស្អាតអស្ចារ្យក្រៃលែងបាទគេហៅថាបើមិនជាសម្បល់វិញហ្នឹងសអដូចបាយចានហ្នឹងបាទលអដូចពងមួយគេបកអញ្ចឹងណាបាទមុខមូលពងក្ពើចមោះស្រួយបាទសក់ខ្មៅរលងវែងប្រាស់ស្អាបាទរាងឡាកតែតែដូចមនចែអញ្ចឹងបាទ អីពេលដែលកំពុងតោតមឺលនោះនៅមុខប្រភៈរបស់ព្រះអាទិត្យប្រອង់បានបដោតប្រណេតមឺលនាងពំដាក់ភ្នែកចោះចាស់បាទបដោតប្រណេតទៅមឺលនាងអត់ចោះចាស់ពេលនោះឲ្យព្រះអាទិត្យមានបាទចិត្តប្រតិបត្តិស្រឡាញ់នាងនឹងតែម្ដងឃើញគាត់នឹងឃើញនាងនឹងភកចេញមកព្រមស្រឡាញ់នាងនឹងហ្មងបាទហើយហត់ក្លិនវិញគាត់ក្លិននាងក៏អូ បាទដូចបានហោះជាមួយនាងនឹងគ្រាន់តែធំតក្លិនហើយព្រះទឹកត្រោមឃើញអញ្ចឹងត្រោមមិនបានបាទក៏បានសម្រាប់ចិត្តសុំស្ដីតដឹងនាងនឹងមុខអាទិទេពទាំងអស់បាទសុំស្ដីតដឹងបាទនាងមន្តាទិដ្ឋច័តទេវីនៅក្រៅកដាប់ចក្រវាលហើយក៏ណាសុំស្ដីតដឹងព្រាមនាងប្រាប់ថាប្រអង្គព្រះសូរិយាប្រអង្គកុំស្រឡាញ់ខ្ញុំម្ចាស់អីកុំកុំ គំចောင်းស្ដីទៅដឹងខ្ញុំមិនចាស់ធ្វើជាមេស័យរបស់ព្រះអង្គអីពួកខ្ញុំមិនចាស់ព្រះអង្គដឹងស្រាប់ហើយខ្ញុំមិនចាស់មានរូបរាងកាយតែកាលះថ្ងៃទេអញ្ចឹងក៏មកឲ្យនោមទុកដល់ព្រះអង្គប្រាប់ដល់ព្រះអង្គព្រះអង្គក៏មកឆ្លាញ់ខ្ញុំមិនចាស់អីបាទពេលលោកព្រះតਿੱតសុំនាងរៀបការម្ដងឲ្យប្រងតិតប្រាប់ថាយើងមិនខ្វល់ឲ្យតែនាងប្រមរៀបអភិស័យជាមួយនឹងយើងយើងមិនខ្វល់ទូបីនាងមានរូបរាងកាយ មានរយៈពេលតែកន្លះថ្ងៃក៏យើងស្រឡាញ់នាងដែរមិនថាកន្លះថ្ងៃកន្លះនាទីឬក៏កន្លះវិនាទីឬក៏យើងស្រឡាញ់នាងដែរអញ្ចឹងសុំនាងគុំបកកែកអីនាងកុំធ្វើឲ្យយើងខូចចិត្តអីនេះយើងមកជាមួយនឹងបងស្រីម្ចាស់បងរបស់យើងគឺព្រះនាងរ៉ុណោតៃក៏មកជាមួយដែរឥឡូវសុំសុំឲ្យបងស្រីរបស់របស់យើងនេះនេះព្រះនាងរ៉ុណោតៃជួយធ្វើជាស័ក្តិសិទ្ធ យើងសុំស្ដីតដឹងនឹងហើយប៉ុនាងរណាល់តេក៏សុំស្ដីតដឹងនាងនឹងឲ្យធ្វើជាមហេសីរបស់ព្រះព្រះត្តិតជាមួយគ្នានឹងហើយឲ្យគ្រប់អាទីតេតទាំងអស់ជួយធ្វើជាស័ក្តិសិទ្ធិថាយើងស្រឡាញ់នាងមិនប្រែកលះទេស្រឡាញ់នាងជារៀងរហូតទោះបីនាងមានរូបរាងកាយគុំអង្គកាយមិនបានដល់កលះថ្ងៃទេដោយបាទសុំស្ដីតដឹងនាងបាទទៅទូជសុំនាងព្រមរៀបការជាមួយនឹងយើងអត់យើងសុំនាងរៀបអបិស័យ នៅពេលដែលព្រះអគ្គិតសំនាងហើយពេលនោះញយញយដងពេលទៅនាងក៏គិតថាបើព្រះអគ្គិតលោកដាក់ចិត្តដាក់កាយស្រឡាញ់នាងហើយនាងក៏យល់ព្រមហ្នឹងហើយនាងយល់ព្រមរៀបអប្ស័យជាមួយព្រះអគ្គិតហើយរៀបអប្ស័យនៅណានៅក្រៅកណ្ដាប់ច័កក្រវ៉ាល់រៀបការនៅក្រៅកណ្ដាប់ច័កក្រវ៉ាល់ទៅទៅប្រះសាព្រះកណេះរៀបការក្នុងក្នុងលោកទាំង3ក្នុងឋានទេវលោកមិនកើតចូលអត់ចុះទេ បាទអញ្ចឹងហើយទេពធីតាទាំងឡាយនាំគ្នាអបអរសាទរអាទិទេពទាំងឡាយនាំគ្នាអបអរសាទរព្រះទឹកដែលស្ដីតណ្ដឹងនាងបានធ្វើជាអក្យមិស័យបាទរំពេចនោះហ่ะព្រះទឹកលោកបានមានបន្ទូលថាយើងមិនខ្វល់អ្វីទាំងអស់ឲ្យតែយើងបានរៀបការជាមួយនឹងនាងហើយនាងយល់ព្រមជាមួយយើងអ្វីក៏យើងហ៊ានលះបង់ដែរពេលនោះ ព្រះអាទិត្យចាប់ដើមរៀបការហើយរៀបការតនហន់ណារៀបការបញ្ញាប់បាទអញ្ជើញគ្រប់អាទិទេពមកពេលខ្លះមកក៏មិនតនពេលខ្លះអាទិទេពខ្លះក៏មកតនហើយគ្រាន់តែអញ្ជើញទេវតាចារពលហៈដែលជាចៅមហាមកក៏មិនតនទេវាឆ្ងាយពេកបាទគ្រាន់តែហោះទៅហីមកនឹង3ខែណោះត្មន់មកដល់ក្រៅក្រដាប់ចក្រវាលហើយអញ្ជើញ ព្រះអស្វិនីនឹងមកដឹកដៃក៏មិនតន់ដែរជាមគ្គទេសទេស្ចរឋានទេវលោកណែដឹកនាំផ្លូវនៅឋានទេវលោកមកដឹកដៃកូនក្មុំនឹងក៏មិនតន់មកទេវតាអឺអឺទាំងឡាយពួកតន្ត្រីករទេពមកលេងមិនតន់ណែក្លាស់ក៏មកតន់នៅបានដ ாய் ខ្លុយមកមួយទេផ្លុំខ្លុយទៅក្លាស់ក៏បានស្គរមួយទៅផ្ទះឌុងដាំងឌុងដាំងទៅហើយក្លាស់ក៏បានយក ដោយឥឡែងចបៃមួយដើមអីចឹងទៅលេងទៅលេងតន់រតន់តន់អត់ទៅបាទលេងរបាំដើម្បីថ្វាយពើឲ្យអង្គព្រះអធិតនិងប្រនាងមុនទាទិត្យច័ន្ទទេវីនៅពេលដែលអតិទេពអង្គនឹងរៀបអបិស័យជាមួយនាងបាទគ្រប់អតិទេពទាំងអស់បាទពោកាស្លាឲ្យពើឲ្យជ័យដល់ព្រះអធិតដែលបានមហេសីថ្មីមួយទៀតនោះគឺប្រនាងមុនទាទិត្យច័ន្ទទេវី មកធ្វើជាអកអកមហេសីបាទប្រអង្នៅពេលដែលរៀបអមិស័យនោះបាទគឺមានន័យថានាងមន្តាទិដ្ឋិទេវីក៏នាងមានក្តីរំភើបពេលនាងសុបាយបានមកផ្លែតមង្គលការក៏បានត្រូវបានបញ្ចប់នៅពេលដែលពិធីមង្គលការនោះត្រូវបានបញ្ចប់អញ្ចឹង តាមទំនៀមទម្លាប់ប្រពៃនៃសាសនាມັນថាមនុស្សឬក៏សัตว์ឬក៏អទេពទេបាទគេតែងតែធ្វើពិធីផ្សំត្នេយអូចារំយើងសัตว์បាទសัตว์នឹងគឺគេផ្សំត្នេយបាយរបស់គេបាយសัตว์បាទយើងពីអទេពហើយនឹងមនុស្សបាទដល់គេរៀបការចប់គេមិនត្រូវចូលក្រឡាបន្ទុំមិនចូលបន្ទប់ হান ីមូននឹងហើយដល់ពេលរៀបការចប់ ពេលដែលពួកអធិទិបទាំងឡាយបាច់ពោផ្ការ SLA កំរងភួងមាលីដល់ពួកគេទាំងពីរនឹងសពគ្រប់បែបយ៉ាងអស់ដល់ពេលទៅផ្សំត្នេកចោះពេលរៀបអបិសាយឲ្យនាងមានអាយុមានពេលវេលាដែលត្រូវគង់ធិបបាននឹងតើតែកាលៈថ្ងៃនឹងបាទការនៅសពគេការនៅឋានទេវលោកមិនយើងមិនត្រូវឋានមនុស្សលោកបានឯងនៅឌីនោះការកាលៈឆាយហ្នឹងបានចប់បាទស្របបីតយើងសម័យជេនឡាឃើញទេការប្រហែល7ថ្ងៃ7យុគ8ថ្ងៃ បាទ8យប់9ថ្ងៃនៅនឌីររបស់កលាស់ខែក៏នៅមនុស្សនៅលើឋានមនុស្សលោកនឹងកានឹងបាទតម្មបានហានមូននឹងនៅពិបាកវេទនារបស់ពិធីនឹងចង់វិលមកវិលក្បងណាបាទហើយតម្មនៅឋានទេវលោកទៀតបាទកលាស់ថ្ងៃនឹងពិភពលោករលៀងប្រហែលដងបាទត້ອງនឹងឲ្យបានគេចាប់ដើមឲ្យប្រនាងហើយនឹងព្រះអតិតនឹងសោមត្នេយ នឹងព្រះវម្មៃសាបដល់ពេលនឹងបានការឈឺចាប់បានកើតមកដល់ក្នុងនាងมันបានដូចបំងដែរព្រះអាទិត្យធ្វើទេចង់ចង់ធ្វើឲ្យបានដូចបំងទេហើយនាងក៏មិនបានដូចបំងដែរពេលនោះអង្គកាយរបស់នាងចាប់ផ្ដើមរលាយបន្តិចម្ដងបន្តិចម្ដងបាទនាងបានដងហើយហៅព្រះអាទិត្យ ឲ្យជួយនឹងអាទិទេពតម្លៃថាឲ្យព្រះទីទេពជួយខ្ញុំម្ចាស់ផងគ្រប់អាទិទេពតម្លៃជាពិសេសព្រះស្វាមីជួយខ្ញុំម្ចាស់ផងខ្ញុំម្ចាស់ចិត្តអលីយ៍រូបកាយហើយបាទព្រះអតុឈោសម្លឹងមើលនាងទៅចាប់យកអង្គកាយរបស់នាងបន្តិចម្ដងទៅបីតកងនឹងឲ្យអលីយ៍នៅលើនៅលើដៃរបស់ព្រះអតុនៅលីបន្តិចម្ដងបន្តិចម្ដងពីព្រោះបដាសារបស់នាងបានមកដល់បាទអញ្ចឹងនាង ដល់ហើយហើយព្រះស្วามីឲ្យជួយតែព្រះស្วามីបានត្រឹមតែឈោមើលអោបអង្កាយរបស់នាងតែបណ្ដោះមិនអាចជួយអ្វីនាងបានទេអង្កាយរបស់នាងសំបីតព្រះសិវៈព្រះវិស្ណុប្រព្រំក៏អាចជួយបានដែរពីពុទ្ធប្រដាសារបស់ព្រះកណេះហ្នឹងគឺខ្លាំងបាទហើយទឹកមុខរបស់នាងចាក់ដើមក្រៀមសពូនចាក់ដើមនាងចាក់ដើមស្រក់ទឹកភ្នែកហ្នឹងមានក្តីសោកសាយជាទីបំផុត ប <im ានស <im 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 ំណោះប្តីរៀបអបិស័យមិនតวนបានអីផងអលីរូបបាត់បាទព្រះអាទិត្យនឹងក៏ឈរយំស្រក់ទឹកភ្នែកទៅមកតក់មកតក់នឹងចង់ឆេះផែនដីខ្ទីខ្ទីអស់ហើយបាទហើយនាងបានផ្ដាំទៅព្រះស្วามីថាសូមព្រះស្วามីខ្ញុំម្ចាស់ប្រអង្សូមកុំភ្លេចខ្ញុំម្ចាស់ណាព្រះស្วามីប្រអង្ជួយខ្ញុំម្ចាស់ផងរៀងរាល់មួយឆ្នាំម្ដងខ្ញុំម្ចាស់នឹងកើត នៅការផ្ដុំគុំធៀតម្ដងទៀតអញ្ចឹងសូមព្រះអង្គចាំខ្ញុំម្ចាស់ផងព្រះអង្គមកចាំតទួលខ្ញុំម្ចាស់ផងខ្ញុំម្ចាស់បាទសូមក្រាបបង្គំលាព្រះអង្គពីចម្ងាយបាទរូបរាងកាយនាងចេះតែរលត់បន្តិចម្ដងបន្តិចម្ដងហើយនាងយំនាងស្រក់ទឹកភ្នែកបាទនាងយំស្រែកມັນគួរណានាងជូបនៅរឿងស្នេហាដល់ជូរចត់កំសត់ព្រော့ប្រះយ៉ាងនេះសោះ បាទទឹកភ្នែករបស់នាងមកតំណក់មកតំណក់ហ្នឹងคล้ายជាភុះសង្គ្រាបាទភុះសង្គ្រាហ្នឹងទឹកភ្នែកដែលលេចលងចំនុនម្ដងទឹកភ្នែកនាងមន្តាត្សទេវីហ្នឹងឯងតាមមើលហ្នឹងបាទពូនាងឈឺចាប់ហ្នឹងរឿងស្នេហារបស់នាងទឹកភ្នែករបស់នាងបើសិននេះស្រក់ដល់ឋានណាឋានហ្នឹងលេចអស់ហ่ะអញ្ចឹងបាននេះបានឡើងអង្គប្រពៃហ្នឹងណាមានតួលេតិនេះបောက်ផាត់ទេកុំអីហ្នឹង បាទទៅជាទឹកសំសើមនៅបកផាត់ទៅជាភ្លៀងអីតិចតួចទៅបកផាត់ទៅជាព្រិលតកអីតិចតួចទៅបាទធ្វើឲ្យរលីយទឹកភ្នែករបស់នាងកំឲ្យស្រក់មកមកតក់មកតក់រលីយធ្លាក់មកលិចឋានមនុស្សលោកទៅជាទឹកចំណុនអ៊ីចឹងទៅបាទនៅរឿងសាសនាដែរខ្ញុំនិយាយតាមបែបសាសនាទេបាទបាទពេលនោះហើយលោកទាំង3ត្រូវបាន អតិធិទៀតទាំងឡាយក៏ជួយសោកស្ដាយបាទទីទៀតនៅក្នុងលោកទាំង3ក៏ជួយសោកស្ដាយនឹកស្ន noh ឃើញព្រះអធិតស្ន noh ព្រះអធិតហើយក៏អណិតរូបនាងណាស់ដែរបាទនាងដែលជួបរឿងស្នេហាដ៏ជូរចត់កំសត់រោគអ្វីប្រៀបផ្ទំគ្មានបានប្តីឲ្យឱ្យมันបានដោយបម្ដងទៀតបាទនឹងគឺជារឿងរបស់ព្រះអធិតនិងព្រះនាងមុនទិយតស្សៈទេវី ប so, ាទជួចចត់បងប្អូនរឿងរបស់នាងជាមួយនឹងព្រះអាទិត្យបាទដោយសារនាងត្រូវបណ្ដាសារបស់ព្រះកណេសាធ្វើឲ្យអង្គនៃព្រះអាទិត្យបាទมันបាននាងជាប្រពន្ធស្រោបច្បាប់ដែរប៉ុន្តែនាងមិនបានរួមរស់ជាមួយនឹងព្រះអាទិត្យឲ្យពេញឲ្យពេញដៃពេញជើងទេហើយมันអាចឡើងទៅកាន់ឋានព្រះអាទិត្យជាមួយនឹងប្រអងឡើយ បាននាងរស់នៅក្រៅកណ្ដាប់ចក្រវាលរងចាំព្រះអាទិត្យបានជួបគ្នាតាំងតកាលៈថ្ងៃទេបាទជួបចតខ្លាំងហ្នឹងបើនិយាយទៅរៀបរាប់អំពីរឿងស្នេហារបស់នាងបាទมันសំណនាងមានរូបសម្ផស្សស្រស់ស្អាតប្រ pend ណឹងហើយនាងនឹងបាទជាធីតីដាផងនោះដែលត្រូវបានជួបរឿងដែរសោកសាយអញ្ចឹងទេបាទអញ្ចឹងនាងមិនទៀតទឹកច័តទេវីហើយនឹងរឿងការរៀបអបផ្សាយរបស់ព្រះអាទិត្យរឿងនឹងត្រូវបាន បិចប់ត្រឹមនេះបាទនឹងគេហៅថារឿងដើមកំណើតរបស់ព្រះអាទិត្យនិងរឿងស្នេហ៍ប្រវត្តិស្នេហាដ៏ជូរចត់របស់ព្រះអាទិត្យនិងនាងមុនទាទិត្យៈទេវីបាទអញ្ចឹងខ្ញុំសូមបិចប់រឿងនេះអញ្ចឹងសង្ឃឹមថាបងប្អូនអាចយកទៅ អឺស្ដាប់កំសាន្តលេងឬមួយក៏យកជាពិសេសមគ្គុទ្ទេសក៍ទិសចរយើងឬមួយក៏អ្នករៀនខាងផ្នែកប្រវត្តិសាស្ត្រទេវកថាវិជានិស្សិតឬក៏លោកគ្រូអ្នកគ្រូដែលឆ្លឡាញ់ចូលចិត្តខាងផ្នែកហ្នឹងអាចយកទៅបុយលប្រាប់ភ្ញៀវបានឯងរឿងហ្នឹងបាទបុយលប្រាប់បងប្អូនយើងជាជន់ចិត្តខ្មែរដូចគ្នាបាទឲ្យគាត់យល់អំពីរឿងរ៉ាវរបស់សាសនាហ្នឹងចម្លាក់តាមប្រាសាទនានានៅក្នុងព្រិជាណាចក្រកម្ពុជាក៏ដូចជានៅប្រសពផ្សេងផ្សេងទៀតបាទ មិនថាទៅនៅសៀមរាបនៅខេត្តណាទេច្រើនតែមានរឿងរ៉ាវរបស់អតីតទេពជាច្រើនដោយសារតែពីខេត្តដែលយើងជិះរឿងរ៉ាវទាំងឡាយហ្នឹងទៅយើងឃើញរូបចម្លាក់យើងស្គាល់រឿងបាទយើងឃើញទៅបានន័យថារូបចម្លាក់ហ្នឹងនៅលើថ្មហ្នឹងនិយាយពីអីហើយយើងលែងនាំគ្នាទៅមើលដុំថ្មតិចៗហើយឥឡូវដុំថ្មហ្នឹងអាចចេះនិយាយប្រាប់យើងបាទគឺឆ្លាក់នៅលើថ្មហ្នឹងមានន័យណាស់ បាទផ្សាប់អង្គមុនមុនមហាវិស័យអ្នកដែលកសាងអนาចក្រអង្គរយើងឲ្យអស្ចារហ្នឹងគឺមានន័យថាលោកបានធ្វើឲ្យក្មេងជំនាន់ក្រោយបាទប្រជាជនយើងជំនាន់ក្រោយអ្នករៀនអ្នកសិក្សាឲ្យចេះឲ្យយល់ឲ្យដឹងមិនមែនចេះឲ្យឆ្លាក់ឆ្លាក់ទៅចេះតែទៅពីទៅពីមកឲ្យយើងចេះតែមើលទៅចេះតែនិយាយទៅពីទៅពីបានទេបាទគឺគេមានកំពីសាសនារបស់គេតែត្រូវដូចយើងដូចយើងគោរពបូជាសាសនាប្រពុតអញ្ចឹងណាយើងរៀនតាមបែបកំពីបែត្រៃ3 បីដកបាទអញ្ចឹងនៅក្នុងសាសនាឯផ្សេងផ្សេងគឺមានកម្ពីរបស់គេកម្ពីនៅក្នុងសាសនាព្រីមនោះកម្ពីគេឈ្មោះផ្សេងបាទកម្ពីនៅក្នុងសាសនាយេស៊ូគ្រីស្ទកម្ពីគេមានផ្សេងសាសនាព្រះឥលអឡោះគេមានផ្សេងបាទសាសនាផ្សេងផ្សេងគឺមានដូចគ្នាអញ្ចឹងយើងក៏មានដូចគ្នាអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូននឹងចូលរួមស្ដាប់កំសាន្តជាមួយខ្ញុំដោយក្តីសោមនោះរីទីបាទសូមអរគុណច្រើនបាទបាទសូមជម្រាបលា